จังระวงไล่มีเปรียจังไปเอามันก็บาสฟาเปิดเอาให้ไปเอากองกัดหนุจังมีนุกพิเศษครั้งนั้นแต่ตัวไปเอามันก็มอกอ่อนนุกมีรูปเรียงโดยที่อังตรงให้มีไปลงวิญญาณได้เราจะมวยนั่งไปเอาให้จังมนุษย์ไปเอากัดมอกมีวิญญาณได้มีตัวเน็ตเราจะมวยนั่งไปเอาให้มนุษย์รู้เราจะมวยไปเอาประกอบโดยสเปียมันเกิดจังประเอาไปเตรียมตัวเอามนุษย์จังมนุษย์เราจะมวยนั่งไปเอาเรามีสเปียมังกรใต้สเปียมังกรนู้มันอยู่มันคืออะไรสถานบ้านโจมอกอะไรสถานโจมอกวงอันนู้เรียกโจขนมเปลือกแบบอันนู้มันสมังกรไปเอาให้นู้บักได้จังเปรียจังมนุษย์บางคลาดที่กนบาเรให้รุ่นน้องดังกว่าเรอันจังเนาะมนุษย์คือรุ่นน้องคลาดที่กนบาเรให้ดังกว่าตั้งไว้ได้เรียงกว่าจังเป็นมวยชีวิตរបស់មនុស្សគឺរស់នៅដោយគ្មានសុភមង្គលទេរស់នៅអត់មានចំណាយក្នុងជីវិតរបស់ពួកគាត់ហើយពួកគាត់ស្វែងរកវិធីសាស្ត្រដោះស្រាយបញ្ហាទាំងអស់ប៉ុន្តែគ្មានបញ្ហាទេអត់គ្មានចម្លើយក្នុងការដែលដោះស្រាយបញ្ហាទាំងអស់នោះទេចឹងគាត់រស់នៅលើផែនដីនឹងឲ្យសុភមង្គលហើយពេលដែលគាត់ស្លាប់ទៅគឺព្រលឹងវិញ្ញាណគាត់គឺទៅកាន់ឋាននរកហើយអត់ចាប់ត្រឹមប៉ុណ្ណឹងទៀតអាបញ្ហាទាំងអស់ហ្នឹងបន្តដល់កូនចៅចំនួនក្រោយគាត់ទៀតចឹងដោយសារតែមនុស្សមានបញ្ហាទាំងអស់នឹងហើយទើបមនុស្សមានផលប្រយោជន៍ជាមួយនឹងព្រះទើបព្រះអង្គសង្គ្រោះបានយើងមកដែលមានព្រះនាមថាយេស៊ូវដែលមានយ៉ាងជាព្រះគ្រីស្ទចឹងព្រះអង្គសង្គ្រោះនឹងយើងមកគឺព្រះអង្គបានកាត់ផ្ដាច់អាបញ្ហាទាំងអស់នេះព្រះអង្គយាងមកដើម្បីបំផ្លាញជាការរបស់រាជព្រះអង្គយាងមកដើម្បីដោះស្រាយអំពើបាបរបស់មនុស្សព្រះអង្គយាងមកជាផ្លូវដើម្បីឲ្យមនុស្សមានផ្លូវទៅជួបជាមួយនឹងព្រះអញ្ចឹងយើងគ្រាន់តែជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះហើយយកព្រះអង្គដាក់ក្នុងដួងចិត្តរបស់យើងនោះបញ្ហាទាំងអស់នេះគឺលែងមានទីដៃសម្រាប់យើងហើយអញ្ចឹងយើងបានត្រឡប់ខ្លាចជាកូនព្រះយើងមានផ្លូវទៅជួបជាមួយនឹងព្រះអង្គអញ្ចឹងគ្រាន់តែយើងបើកទ្វារដួងចិត្តរបស់យើងទទួលយកព្រះយេស៊ូវគ្រីស្ទនោះយើងនឹងបានត្រឡប់ខ្លាចជាកូនរបស់ព្រះចឹងពេលដែលយើងត្រឡប់ខ្លាចជាកូនរបស់ព្រះគឺយើងរស់នៅដោយមានសុភមង្គលរស់នៅជាប់ជាមួយនឹងព្រះអង្គហើយពេលមួយជីវិតរបស់យើងរស់នៅក្នុងលោកកែនឹងមានសុភមង្គលហើយពេលដែលយើងស្លាប់ទៅគឺយើងទៅកាន់ស្ថានសួគ៌ជាមួយនឹងព្រះអង្គ ច
យើងទៅកាន់ឋានសួគ៌ជាមួយនឹងព្រះអង្គហើយពេលដែលកូនចៅចំនួនក្រោយយើងកើតមកតាមរយៈយើងគឺនឹងបន្តដល់ពួកគាត់ពីដល់ពួកគាត់មានសុភមង្គលហើយទៅកាន់ឋានសួគ៌ជាមួយនឹងយើងទាំងអស់គ្នាហើយចឹងហើយយើងច្បាស់ជាអត់ចង់មានបញ្ហាទាំងអស់នេះចឹងយើងចង់ខ្លាចកូនរបស់ព្រះមែនអត់អញ្ចឹងយើងក៏បើកទ្វារដួងចិត្តរបស់យើងទទួលយកព្រះយេស៊ូវជាព្រះអង្គសង្គ្រោះរបស់យើងនោះយើងនឹងត្រឡប់បានខ្លាចកូនរបស់ព្រះអញ្ចឹងហើយសូមអ្នកទាំងអស់គ្នាសម្រួមចិត្តឲ្យថាតាមខ្ញុំទាំងអស់គ្នាហើយអធិដ្ឋានឲ្យបើកទ្វារដួងចិត្តរបស់យើងទទួលយកព្រះអង្គជាព្រះអង្គសង្គ្រោះសម្រាប់យើងម្នាក់ៗទាំងអស់គ្នាហើយអញ្ចឹងសូមយើងថាតាមខ្ញុំព្រះអង្គម្ចាស់នៃសេចក្តីស្រឡាញ់ព្រះអង្គម្ចាស់នៃសេចក្តីស្រឡាញ់កន្លងមក កូនរស់នៅដោយមិនស្គាល់ព្រះអង្គកូនរស់នៅធ្វើតាមតែបំណងចិត្តខ្លួនឯងប៉ុន្តែពេលនេះកូនដឹងថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទព្រះអង្គបានសគត់នៅលើឈើឆ្កាងដើម្បីសង្គ្រោះកូននៅពេលនេះកូនសូមបើកទ្វារដួងចិត្តទទួលយកព្រះយេស៊ូវជាព្រះអង្គសង្គ្រោះនឹងដឹកនាំកូនចាប់ពីពេលនេះរហូតដល់នៅអង្គរជានិច្ចនៅពេលនេះកូនសូមអធិដ្ឋានថ្វាយដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន 오늘 전한 이 구원의 복음의 말씀은 현장 속에서 만나는 사람들을 복음으로 살릴 수 있는 가장 핵심 말씀입니다. ថ្ងៃនេះព្រះបន្ទូលអំពីដំណឹងល្អផ្នែកនៃសង្គ្រោះផ្លូវនៃសេចក្តីសង្គ្រោះមួយនេះគឺជាដំណឹងល្អមួយដែលយើងផ្សាយប្រកាសនៅទីកន្លែងជាក់ស្ដែងនៃសង្គ្រោះទៅកាន់ព្រលឹងវិញ្ញាណច្រើន 어제도 키엔스와의 지역에서 우리 청년들이 전하는 복음을 듣고 많은 또 아이들이 예수 그리스도를 영접했습니다. ហើយក៏ពីម្សិលមិញផងដែរយុវជនរបស់យើងក៏គាត់បានផ្សាយអំពីដំណឹងល្អផ្នែកនៃសង្គ្រោះមួយនេះនៅក្នុងតំបន់ខាងទីស្វាយនោះហើយក៏មានកុមារជាច្រើនដែលគាត់បានទទួលជឿ 예수 그리스도를 영접한다는 것은 사탄의 권세 아래서 하나님께로 돌아오는 겁니다. អញ្ចឹងការដែលយើងទទួលយកព្រះយេស៊ូវគ្រីស្ទគឺជាការដែលយើងរួចចេញអំពីអំណាចរបស់អរិយសត្វហើយបានវិលត្រឡប់មកក្លាយជាកូនរបស់ព្រះ 죄의 저주 아래서 영원한 해방 이제는 의인으로 돌아오는 겁니다. ហើយគឺយើងបានរំដោះឲ្យរួចចេញពីអំពើបាបនិងគ្រោះមហន្តរាយបណ្ដាសាទាំងឡាយហើយគឺយើងបានត្រឡប់មកក្លាយជាមនុស្សសុចរិត 영원히 고통받는 지옥 갈 수밖에 없는 그곳에서 이제는 천국 백성이 되어지는 겁니다. ហើយគឺយើងបានត្រឡប់មកក្លាយជារេះនៃនគរស្ថានសួគ៌រួចផុតចេញអំពីសព្ទាមួយដែលយើងអាចជិះផុតអំពីការដែលក្លាយទៅជារេះនៃស្ថាននរកនិងគ្រាទៅកាន់ស្ថាននរកនោះ 우리가 그리스도의 증인으로 섭니다. ដូច្នេះយើងចូលជាស្មោបន្ទាល់នៃព្រះគ្រីស្ទ 그리스도의 증인이라고 하는 것은 그리스도의 복음의 말씀을 가지고 설 수 있는 현장을 살릴 수 있는 사람이라는 말입니다. ស្មោបន្ទាល់នៃព្រះគ្រីស្ទគឺជាមនុស្សដែលអាចសង្គ្រោះទៅកាន់ទីកន្លែងជាក់ស្ដែងបានតាមរយៈដំណឹងល្អនៃព្រះគ្រីស្ទដែលយើងមាននេះ 오늘 저 희영, 안야 이렇게 약속대로 또 이렇게 예배에 참석했는데 환영합니다. 환영의 박수. សូមចាត់ដៃរបស់ខ្ញុំទៅមួយពេលនេះគឺអញ្ញាក៏ដូចជាយើងក៏បានចូលរួមនៅក្នុងការធ្វើគុំមួយនេះ 네. 항상 하나님 자녀의 축복과 예배의 축복 누리시기 바랍니다. សូមឲ្យយើងលោកនេះតែងតែរីករាយជាមួយនឹងព្រះពរនៃការថ្វាយបង្គំនិងព្រះពរដែលយើងបានធ្វើជាកូនរបស់ព្រះជាម្ចាស់ 제가 늘 말씀드리지만 우리는 기독교라고 하는 하나의 종교를 가진 게 아닙니다. ខ្ញុំតែងតែនិយាយប្រាប់ទៅកាន់អ្នករាល់គ្នាថាយើងរាល់គ្នាមិនមែនជាអ្នកដែលកាន់លើសាសនាគ្រីស្ទានមួយនោះឡើយ 원래 인간은 하나님의 형상대로 지음받은 영적인 존재입니다. តម្លៃមនុស្សគឺជាអ្នកដែលទទួលបានកោបង្កបង្កើតមកទៅតាមរូបអង្គព្រះជាម្ចាស់ 그리스도 예수를 믿고 하나님의 자녀된 삶을 살아가는 겁니다. តាមរយៈសេចក្តីជំនឿដែលយើងជឿលើព្រះគ្រីស្ទយេស៊ូវគឺយើងចូលមកកាន់ជីវិតដែលរស់នៅជាកូនរបស់ព្រះជាម្ចាស់ 하나님께서 우리의 삶을 책임지시는 이유는 우리가 하나님의 자녀이기 때문에 그렇습니다. ហើយដែលព្រះជាម្ចាស់ទទួលខុសត្រូវក្នុងជីវិតរស់នៅរបស់យើងដោយសារតែយើងជាកូនរបស់ព្រះជាម្ចាស់នេះ 우리의 삶을 하나님이 축복하시는 이유는 우리가 자녀이기 때문에 그렇습니다. ហើយមូលហេតុដែលទ្រង់បានប្រទានព្រះពរមកកាន់ជីវិតរស់នៅរបស់យើងគឺដោយសារតែយើងជាកូនរបស់ព្រះ 그런데 우리의 삶이 잘 어렵다 이렇게 생각되어지는 것은 우리를 하나님이
그리스도 복음을 전하는 증인으로 세우고자 하시기 때문에 그렇습니다. ហើយមូលហេតុដែលនៅក្នុងជីវិតរបស់យើងដែលយើងនិយាយថាអូតាំងតែមានការលំបាកក៏ប៉ុន្តែគឺដោយសារមានហេតុផលដែលព្រះម្ចាស់ព្រះអង្គតាំងយើងឲ្យខ្លាចទៅជាស្មោះបន្ទាល់នៃព្រះគ្រីស្ទ 오늘 말씀은 누가복음 10장 19절 20절 말씀입니다. ព្រះបន្ទូលនៅថ្ងៃនេះគឺនៅក្នុងព្រះគម្ពីរលូកាជំពូក10ខ19និងខ20 네, 같이 함께 합독하겠습니다. សូមយើងបានសូត្រជាមួយគ្នាលូកាជំពូក10ខ19និងខ21 2 3 내가 너희에게 뱀과 전갈을 보내며 원수의 생명을 지할 권능을 주었으니 너희를 해칠 자가 결코 없으리라. 그러나 귀신들이 너희에게 모한 것으로 하지 말고 너희 이름이 크게 기억되는 것으로 기뻐하라. ត្រូវឲ្យរីករាយដោយរស់ឈ្មោះអ្នករាល់គ្នាបានកត់ត្រាទុកនៅស្ថានសួគ៌វិញ 아멘. 여기서 뱀과 전갈은 사탄과 그의 쫄개, 더러운 귀신의 역사를 말하는 겁니다. អញ្ចឹងនៅទីនេះអំពីពោះនិងខ្យាដំរីគឺសម្ដៅទៅលើអរិយសថាននិងបរិវារគឺវិញ្ញាណអរិយអសោយរបស់វាហ្នឹង 이것을 원수라고 말하고 있습니다. នោះហើយដែលហៅថាខ្មាំងសត្រូវ 그리스도 복음의 비밀을 가진 자는 이 사단의 역사를 완전히 무너뜨릴 수 있는 권세를 가졌습니다. ហើយអស់អ្នកដែលមានដំណឹងល្អនៃព្រះគ្រីស្ទគឺជាអ្នកដែលមានអំណាចជាស្ដាដែលអាចនឹងបំផ្លាញរាល់កិច្ចការរបស់ពួកអរិយសថានអរិយអសោយទាំងនោះបាន 예수 이름으로 귀신을 쫓아낼 수 있는 권세를 가졌습니다. គឺជាអ្នកដែលមានអំណាចជាស្ដារបស់ព្រះយេស៊ូវដែលអាចបណ្ដេញអស់ទាំងវិញ្ញាណអរិយអសោយនោះ 그런데 그것으로 기뻐하지 말고 우리 이름이 하늘에 기록된 것으로 기뻐하라 말씀하십니다. តែទ្រង់បានមានព្រះបន្ទូលថាប៉ុន្តែកុំឲ្យអសប្បាយដោយសាររឿងទាំងអស់នោះឡើយប៉ុន្តែចូលឲ្យរីករាយដោយសារតែឈ្មោះរបស់យើងបានកត់ទុកនៅក្នុងសង្គ្រោះ 우리의 진짜 축복은 하나님 자녀된 축복입니다. អ្វីដែលជាព្រះពរដ៏ពិតសម្រាប់យើងគឺជាព្រះពរដែលយើងបានខ្លាចជាកូនរបស់ព្រះ 오늘 말씀을 통해서 내가 어떤 존재인지 바르게 알고 그 축복을 누리시기 바랍니다. ដូច្នេះតាមរយៈព្រះបន្ទូលមួយនេះសូមឲ្យយើងបានស្គាល់ថាយើងគឺជាមនុស្សបែបណាហើយយើងអាចរីករាយជាមួយនឹងរាល់ព្រះពរទាំងអស់នោះ 베드로전서 2장 9절 10절 보면 우리가 그리스도의 권세를 가졌다라고 말씀하고 있습니다. បើសិនជាយើងមកនៅក្នុងព្រះគម្ពីរពេត្រុសទី1ចំពោះ2នោះយើងនឹងអាចមើលឃើញអំពីអំណាចជាស្ដាដែលថាដែលយើងមាន 왕의 권세를 가졌다. គឺយើងមានគេហៅអំណាចជាស្ដារបស់ស្ដា 제사장의 권세를 가졌다. គឺមានអំណាចជាស្ដានៃបូជាចារ 선지자의 권세를 가졌다. ហើយក៏មានអំណាចជាស្ដានៃហោរាដែរ 말씀하고 있습니다. គឺកំពុងតែមានព្រះបន្ទូល 예수님은 그리스도로 이 땅에 오셨습니다. ព្រះយេស៊ូវព្រះអង្គបានយាងមកកាន់ផែនដីមួយនេះ 그리스도로 오셔서 사람들이 하나님 자녀 될 수 없는 상태에서 그 문제를 해결하신 គឺ 겁니다. ទ្រង់បានយាងមកជាព្រះគ្រីស្ទហើយទ្រង់បានដោះស្រាយនៅបញ្ហាដែលមនុស្សស្ថិតនៅក្នុងស្ថានភាពមួយដែលមិនអាចត្រឡប់ខ្លាចជា 그 그리스도의 권세의 비밀을 우리가 가졌습니다. ហើយអំណាចជាស្ដារបស់ព្រះគ្រីស្ទនោះហើយដែលយើងមាន 모든 사탄 마귀 귀신을 꺾을 수 있는 권세입니다. គឺជាអំណាចជាស្ដាដែលអាចនឹងបំបត្តិទាំងអស់នៅអំណាចរបស់អរិយអសោយវិញ្ញាណអរិយសថាន 우리의 가정과 캄보디아의 문제는 정치의 문제가 아니라 돈이 없어서의 문제가 아닙니다. អញ្ចឹងបញ្ហានៅក្នុងក្រុមគ្រួសាររបស់យើងក៏ដូចជានៅក្នុងប្រទេសកម្ពុជាមិនមែនដោយសារតែអត់មានលុយឬក៏បញ្ហានយោបាយនេះឡើយ 이 사탄의 권세를 알지 못하고 그것을 섬기고 있는 것에서의 오는 문제입니다. វាគឺជាបញ្ហាទាំងឡាយដែលចូលមកដោយសារតែយើងមិនដឹងអំពីមេថាសញ្ញារបស់អរិយសថាននឹងហើយទៅនាំគ្នាគោរពសំពះស្វែងគុំចំពោះវានឹងឯង 귀신을 섬기고 있는 문제입니다. វាគឺជាបញ្ហានៃការដែលទៅគោរពចំពោះពួកអរិយសោយ 성경은 그래서 이 사실을 정확하게 말씀하고 있는 ដូ 것입니다. ច្នេះហើយបានជានៅក្នុងព្រះគម្ពីរគឺបានចែងប្រាប់យ៉ាងច្បាស់លាស់ 그리스도 예수께서 오셔서 우리를 모든 죄에서 건지셨습니다. ដែលព្រះគ្រីស្ទទ្រង់បានយាងមកហើយទ្រង់បានរំដោះយើងឲ្យរួចចេញពីអំពើបាបទាំងអស់ 우리가 하나님 자녀 될 수가 없는 이유는 죄 때문에 그렇습니다. អញ្ចឹងមូលហេតុដែលយើងមិនអាចខ្លាចជាកូនរបស់ព្រះជាម្ចាស់បានគឺដោយសារតែអំពើបាប 죄 때문에 영적으로 하나님과 분리되어져 있기 때문에 그렇습니다. ដោយសារតែអំពើបាបនឹងហើយដែលនាំឲ្យខាងឯព្រលឹងវិញ្ញាណរបស់យើងគឺបានបែកចេញជាមួយពីព្រះជាម្ចាស់មក 죄의 문제를 해결받지 않으면 하나님께로 갈 수가 없습니다. ប្រសិនបើយើងមិនទទួលបានការដោះស្រាយនៅបញ្ហាអំពើបាបនោះទេនោះយើងមិនអាចត្រឡប់ជួបជាមួយនឹងព្រះជាម្ចាស់បានឡើយ
모든 종교에서 말하고 있는 죄는 육신적인 죄를 말합니다. គ្រប់សាសនាទាំងអស់អំពើបាបដែលគេនិយាយនោះគឺជាអំពើបាបខាងឯសាឈាមការប្រព្រឹត្តមួយ 성경에서 말하고 있는 원죄는 하나님의 말씀에 불순종해서 하나님을 떠난 죄를 អំ 말합니다. ពើបាបដែលនៅក្នុងព្រះគម្ពីរមានចែងគឺជាអំពើបាបដើមគឺជាបាបនៃការដែលមិនស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ 우리가 살아가면서 화내고 성질내고 하는 그런 죄 때문에 지옥 가는 게 아닙니다. យើងមិនមែនទៅកាន់ឯស្ថាននរកដោយសារតែអំពើបាបនៃការដែលយើងរស់នៅហើយយើងមានការខឹងសម្បាឬមានការគេហៅមានការដែលថាមួមកខឹងអីទាំងអស់នោះទេ 원죄를 해결받지 못해서 지옥 가는 겁니다. យើងទៅកាន់ស្ថាននរកហ្នឹងមានថាធ្លាក់ទៅកាន់ស្ថាននរកគឺដោយសារតែមិនទទួលបានការដោះស្រាយនៅបញ្ហាបាបដើម 그런데 종교는 이 원죄에 대해서 말할 수가 없습니다. ក៏ប៉ុន្តែសាសនាទាំងឡាយមិនអាចប្រាប់យើងឲ្យដឹងអំពីអ្វីដែលជាគេហៅបាបដើមបានឡើយ 진짜 죄가 무엇인지를 알지 못하기 때문에 그렇습니다. ដោយសារតែពួកគេមិនដឹងថាអ្វីទៅគឺជាបាបដើម 그런데 이 죄는 사람이 스스로 해결할 수가 없습니다. ក៏ប៉ុន្តែចំពោះបញ្ហាបាបមួយនោះគឺមនុស្សមិនអាចដោះស្រាយបានដោយខ្លួនឯងនោះឡើយ 영적으로 하나님을 알 수 없는 상태, 곧 영적 죽음의 상태에 있기 때문에 ដោយ 그렇습니다. សារតែមនុស្សបានស្ថិតនៅក្នុងស្ថានភាពដែលស្លាប់ខាងឯព្រលឹងវិញ្ញាណដែលមិនអាចស្គាល់ដល់ព្រះជាម្ចាស់បានឡើយ 그래서 그리스도께서 오셔서 죄를 사는 권세를 가지고 오셔서 죄의 문제를 십자가에서 해결하신 겁니다. ដូច្នេះហើយបានជាទ្រង់បានយាងមកជាព្រះគ្រីស្ទដោយមានអំណាចជាស្ដារនៅក្នុងការដែលអាចប្រោះលោះនៅអំពើបាបនឹងហើយទ្រង់បានដោះស្រាយមកបញ្ហានឹងឲ្យយើង 내가 이 사실을 알지 못한다고 해도 나는 아무 문제가 없을 것이다 생각합니다. 많은 사람들이. មានមនុស្សជាច្រើនគេគិតថាបើសិនជាគេមិនដឹងអំពីបញ្ហាហ្នឹងគេគិតថាបញ្ហាហ្នឹងវាមិនជាប់ទាក់ទងអ្វីជាមួយនឹងគេឡើយ 그런데 인생이 어렵고 힘든 이유는 바로 이 죄와 사망의 법에 잡혀 있기 때문에 ក៏ 그렇습니다. ប៉ុន្តែបញ្ហាគេហេតុផលនៃការដែលនាំឲ្យមានការលំបាកវេទនាមកកាន់ជីវិតហ្នឹងគឺដោយសារតែបញ្ហាអំពើបាបនិងការដែលចាប់ជាប់ជាមួយនឹងច្បាប់នៃគេហៅអំពើបាបស្ដីស្លាប់ហ្នឹងហើយ 내가 암을 가지고 있다 한번 생각해 봅시다. ឥឡូវយើងសាកគិតមើលថាខ្ញុំមានជំងឺមហារីក 내가 여기에 무관심하다고 해가지고 이게 문제가 안 되는 게 아닙니다. ដូច្នេះហើយការដែលថាយើងកាត់ជំងឺមួយនោះហើយយើងមិនមានចំណាប់អារម្មណ៍ទៅកាន់ជំងឺនោះមិនមែនមានន័យថាវាអត់មានអីជាបញ្ហាសម្រាប់យើងទេ 내가 신경 안 쓴다고 해서 문제가 안 되는 게 아닙니다. មិនមែនមានន័យថាយើងអត់យកចិត្តទុកដាក់ចំពោះចំណុចមួយហ្នឹងវាមិនចាប់ជាបញ្ហាទៅកាន់យើងទេ 이 사실을 모르면 정말로 죽습니다. បើមិនជាយើងមិនដឹងអំពីការពិតមួយហ្នឹងនោះយើងនឹងស្លាប់ជាពិត 죄와 사망의 법에 묶여 있는 사람들의 모습이 그렇습니다. នោះហើយគឺជារូបភាពនៃមនុស្សទាំងឡាយដែលបានចងជាប់ជាមួយនឹងច្បាប់នៃអំពើបាបនៃគ្រីស្ទ 여기에서 인간관계, 경제, 자녀, 질병 문제 다 오는 겁니다. អញ្ចឹងនៅក្នុងនោះគឺនឹងមានបញ្ហាទាំងឡាយបញ្ហារវាងមនុស្សបញ្ហាកូនចៅបញ្ហាហិរញ្ញវត្ថុនិងបញ្ហានេះ 그래서 그리스도께서 오셔서 죄를 사는 권세가 너에게 있는 것을 내가 알게 하려 한다 말씀하신 ដូច្នេះ 겁니다. ហើយបានជាព្រះគ្រីស្ទទ្រង់បានយើងមកហើយទ្រង់មានអំណាចជាស្ដេចនៅក្នុងការដែលអាចប្រោះលោះនៅអំពើបាបហើយទ្រង់មានព្រះបន្ទូលប្រាប់ថាគឺឲ្យយើងដឹងថាគឺទ្រង់មានអំណាចជាស្ដេចដែលអត់ 그래서 이 문제를 해결하기 위해서 십자가에서 피 흘려 죽으신 겁니다. ហើយដើម្បីដោះស្រាយបញ្ហានោះគឺទ្រង់បានសុគតហើយកំចាយលោហិតរបស់ផងព្រះអង្គផង 인간 스스로 감당할 수 없는 죄의 문제를 직접 담당하시기 위해서 죽으신 겁니다. បញ្ហាអំពើបាបដែលមនុស្សមិនអាចដោះស្រាយបានគឺទ្រង់បានផ្ទុកនៅលើអង្គទ្រង់ហើយទ្រង់បានសុគតនឹងដោះស្រាយនៅបញ្ហា 이 사실을 믿는 자가 죄에서 해방되는 겁니다. អស់នេះដែលមានសេចក្តីជំនឿជឿលើចំណុចមួយនេះគឺនឹងទទួលបានការប្រោះលោះពីអំពើបាបនោះ 이 사실을 믿는 사람이 사망에서 생명으로 옮겨오는 អ្នក 겁니다. ដែលជឿអំពីការពិតមួយនោះនឹងត្រូវបានរំលងផុតចេញអំពីសេចក្តីស្លាប់ចូលមកកាន់ជីវិតវិញ 그리스도 복음을 알지 못하면 영원한 지옥 백성입니다. បើមិនជាមិនដឹងអំពីមិនថាការពិតមិនថានឹងឲ្យព្រះគ្រីស្ទទេនោះនឹងត្រូវคล้ายទៅជារះនៃស្ថាននរកអកលហើយ 죽어서 지옥 갈 뿐만 아니라 이 땅에서 지옥 백성된 삶을 살게 되는 겁니다. មិនត្រឹមតែក្រោយពេលស្លាប់ទៅកាន់ឯស្ថាននរកទេទោះបីជារស់នៅលើផែនដីនេះក៏คล้ายទៅជារះនៃស្ថាននរកដែរ 지금 세계 곳곳에서는 이 지옥 같은 일들이 너무나 많이 벌어지고 있습니다. នៅលើសកលលោកនេះនៅទីកន្លែងនេះគឺកំពុងតែកាត់មានរឿងរ៉ាវដែលប្រៀបដូចជានៅស្ថាននរកនឹងដែលវាកាត់ឡើងជាច្រើន 우리가 그리스도 예수를 믿을 때 지옥 백성에서 천국 백성으로 옮겨지는 នៅ 겁니다. ពេលយើងជឿលើព្រះគ្រីស្ទគឺយើងបានរួចផុតពី
ការដែលមិនថាជារះនៃស្ថានរកហ្នឹងហើយចូលមកកាន់ជារះនៃនគរព្រះវិញ 이 그리스도의 권세를 저와 여러분이 가진 겁니다. ហើយអំណាចជាស្ដានៃព្រះគ្រីស្ទនេះគឺខ្ញុំហើយនឹងអ្នករាល់គ្នាយើងមានហើយ 이제는 그리스도 예수 이름으로 마귀의 권세를 깨버릴 수 있는 비밀을 가졌습니다. ឥឡូវនេះគឺយើងមានអំណាចជាស្ដានៃព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទដែលយើងអាចបំផ្លាញនៅកាន់បំផ្លាញនៅអំណាចរបស់អរិយបាន 죄와 사망의 법에 묶여 있는 사람들을 해방시킬 수 있는 그러한 제사장의 권세를 가진 ហើយយើង 겁니다. មានអំណាចជាស្ដានៃបរិជាចារ្យដែលរំដោះអស់អ្នកទាំងឡាយដែលកំពុងតែចងជាប់ជាមួយនឹងច្បាប់នាមក៏បានមានព្រះស្លាប់ 그리고 영원한 생명의 길을 증거할 수 있는 선지자의 비밀을 가졌습니다. ដូច្នេះយើងមានអត្ថកម្បាំងនៃហោរាដែលយើងអាចធ្វើទីបន្ទាល់អំពីផ្លូវនៃជីវិតរបស់ 우리가 가진 그리스도의 권세입니다. នោះហើយគឺជាអំណាចជាស្ដានៃព្រះគ្រីស្ទដែលយើងមាន 그리스도의 복음이 증거되어지는 곳에서는 하나님 나라의 능력이 나타납니다. នៅទីកន្លែងដែលធ្វើទីបន្ទាល់អំពីដំណឹងល្អនៃព្រះគ្រីស្ទនោះព្រះជាស្ដានៃនគររបស់ព្រះជាម្ចាស់នឹងបានទៅដល់ 우리는 세상 능력으로 사는 사람들이 아닙니다. យើងរកគ្នាមិនមែនជាមនុស្សដែលរស់នៅតាមរយៈអំណាចរបស់លោកកាយនោះឡើយ 하나님 나라의 권세를 가지고 삽니다. គឺយើងរស់នៅដោយភ្ជាប់មានជាមួយនឹងអំណាចជាស្ដានៃនគរព្រះ 그 하나님 나라의 권세는 보좌의 능력입니다. ហើយអំណាចនៃនគររបស់ព្រះជាម្ចាស់គឺជាអំណាចជាស្ដានៃរាជបល្ល័ង្ក 시편 103편 19절에서 22절 보면 말씀하고 있습니다. សូមយើងមើលនៅក្នុងព្រះគម្ពីរទំនុកដង្កើងខ្សែ103ខ19និង22មាននោះ 여호와께서 보좌를 하늘에 펴시고 그 왕권으로 만유를 다스리시는도다. ព្រះយេហូវ៉ាទ្រង់បានតាំងបល្ល័ង្កទ្រង់នៅលើស្ថានសួគ៌ហើយរាជទ្រង់ក៏គ្រប់គ្រងលើគ្រប់ទាំងអស់ដែរ 여기에 하나님께서는 주의 천군과 천사를 동원하셔서 하나님의 일을 이루십니다. នៅទីនោះហើយដែលព្រះជាម្ចាស់មានការគៀងគោនៅពួកពលបរិវាររបស់ព្រះអង្គព្រមទាំងធ្វើការផងដែរ 우리가 가는 곳에 바로 보좌의 축복과 능력이 나타나는 것입니다. អញ្ចឹងមិនថានៅទីកន្លែងដែលយើងទៅគឺនឹងមានព្រះពរនិងព្រះចេស្តានៃរាជបល្ល័ង្ករបស់ព្រះជាម្ចាស់ដែលនឹងបានសម្ដែង 이게 하나님 나라의 권세입니다. នោះហើយគឺជាអំណាចស្ដានៃនគររបស់ព្រះ 그런데 이 하나님 나라의 권세와 능력은 시공간을 초월해서 나타납니다. ក៏ប៉ុន្តែអំណាចនិងវិចេស្តារបស់នគរព្រះជាម្ចាស់គឺបានសម្ដែងដោយគេហៅរំលងពេលវេលារំលងលំហកាយ 시간과 공간을 초월한다는 말입니다. គឺជាពេលដែលថាគឺរំលងពេលវេលានិងលំហកាយ 그래서 우리가 기도할 수 있는 것입니다. ដូច្នេះបានជាយើងអាចអធិដ្ឋានបាន 예수님 앞에 백부장이 찾아왔습니다. អញ្ចឹងគឺមានលោកមេតម្នាក់បានមកស្វែងរកដល់ព្រះយេស៊ូវ 자기가 사랑하는 자기가 좋아하고 아끼는 종이 병에 걸렸다고 말합니다. គឺគាត់បានប្រាប់ថាអ្នកបម្រើសំណប់ចិត្តរបស់គាត់ម្នាក់គឺមានជំងឺ 그러니까 예수님이 같이 가자 이렇게 말합니다. ដូច្នេះបានជាព្រះយេស៊ូវថាអញ្ចឹងទៅជាមួយគ្នាទៅឯអ្នកនោះទៅ 그때 백부장이 말합니다. ប៉ុន្តែនៅពេលនោះគឺលេខតាហេនោះគាត់បាននិយាយ 가지 말고 여기서 말씀만 하셔도 됩니다. ព្រះអង្គទោះជាព្រះអង្គមិនយាងទៅក៏ដោយគ្រាន់តែព្រះអង្គមានព្រះបន្ទូលតែមួយព្រះអង្គក៏បានដែរ 내가 주님을 믿습니다. ខ្ញុំជឿលើព្រះអង្គចាស់ 그때 주님께서 그러면 병에서 나으라 이렇게 말씀합니다. ដូច្នេះនៅពេលនោះដែលព្រះយេស៊ូវព្រះអង្គបានមានព្រះបន្ទូលថាចូលឲ្យជំងឺនឹងបានជាទៅ 그 시간에 병들어 있었던 집에 있는 하인이 병이 났습니다. នៅពេលនោះបាវបំរើដែលកំពុងតែឈឺនៅឯផ្ទះរបស់គាត់នោះគឺបានជា 우리는 지금 푸놈펜에 있습니다. ឥឡូវនេះយើងនៅភ្នំពេញ 우리 가정 저 깜뽕스프 바탄방 이런 시골이 있습니다. អញ្ចឹងក្រុមគ្រួសាររបស់យើងនៅកំពង់ស្ពឺនៅបាត់ដំបងឬនៅទីកន្លែងណាមួយ 내가 여기서 예수 이름으로 기도할 때 하나님의 능력의 역사는 시간과 공간을 초월해서 그 현장에 임한다는 말입니다. គឺជាពេលដែលមានន័យថានៅពេលដែលយើងអធិដ្ឋាននៅក្នុងព្រះនាមនៃព្រះគ្រីស្ទនោះប្រជិតដែលព្រះអង្គធ្វើការគឺរំលងពេលវេលារំលងគេហៅទីលំហអាកាសទាំងនោះដែរទ្រង់ 저희 집은 아무도 저희 누나와 저밖에 예수님을 믿지는 않았습니다. អញ្ចឹងមានថានៅឯផ្ទះរបស់ខ្ញុំហ្នឹងគឺត្រឹមមានតែខ្ញុំហើយនឹងបងស្រីរបស់ខ្ញុំនេះដែលបានជឿ 그래서 저는 아침에 교회에서 기도했습니다. ពេលព្រឹកខ្ញុំបាននិយាយថាទៅក្រុមជំនុំអធិដ្ឋាន 그런데 우리 형제들과 우리 조카들까지 다 예수님 믿는 일이 벌어졌습니다. ក៏តែកិច្ចការនៃការដែលទាំងក្មួយទាំងបងប្អូនរបស់ខ្ញុំគាត់បានជឿហ្នឹងគឺបានកើតឡើង 여러분이 여기서 가정을 두고 그리고 형제들을 두고 기도할 때 하나님의 역사는 시간과 공간을 초월한다는 말입니다. គឺជាពេលដែលមានន័យថានៅពេលដែលអ្នករាល់គ្នាយើងបានគេហៅចូលមកនៅ
គេក្រុមគ្រួសាររបស់យើងក៏ដូចជាបងប្អូនរបស់យើងហ្នឹងហើយមានថាការដែលយើងអធិដ្ឋានទៅនោះគឺព្រះជាម្ចាស់ព្រះអង្គនឹងធ្វើការរំលងពេលវេលាហើយរំលង 여러분이 기도할 때 하나님은 모든 민족을 살리는 복음의 빛의 역사를 나타내십니다. ហើយនៅពេលដែលយើងអធិដ្ឋាននោះគឺនឹងមានកិច្ចការនៃពន្លឺដែលកើតឡើងនៅក្នុងការដែលសង្គ្រោះទៅកាន់គ្រប់ជាតិសាសន៍ទាំងឡាយ 잘 먹고 잘 살기 위해서 예수 믿지 마시기 바랍니다. ដូច្នេះហើយសូមកុំឲ្យយើងជឿលើព្រះយេស៊ូវដើម្បីការដែលហូបចុកឲ្យបានស្រណុកស្រួលស្បោសបាយឡើយ 이미 우리는 그리스도 예수 안에서 하나님의 자녀된 삶으로 이미 잘 되어진 겁니다. គឺយើងបានចូលមកក្នុងជីវិតមួយដែលវាត្រូវតែអាចទៅរួចថាជីវិតកុំរបស់ព្រះជាម្ចាស់នៅក្នុងព្រះគ្រីស្ទយេស៊ូវហើយ 잘 먹고 잘 사는 것은 하나님 없는 사람들이 구하는 겁니다. អញ្ចឹងការដែលគេមានថាអស់នេះដែលគេសូមការហូបចុកការស្លៀកពេលរស់នៅសំណុកស្រួលទាំងអស់ហ្នឹងគឺជាអស់អ្នកទាំងឡាយដែលគេពុំមែនព្រះជាម្ចាស់វិញទេ 여러분들의 기도는 이 땅과 그리고 모든 민족을 향해서 기도하시기 바랍니다. ប៉ុន្តែអ្នករាល់គ្នាវិញការអធិដ្ឋានរបស់អ្នករាល់គ្នាគឺសូមឲ្យយើងអធិដ្ឋានឆ្ពោះរំរងទៅកាន់គ្រប់ជាតិសាសន៍ទាំងអស់នឹងសម្រាប់គេហៅកាត់ 이 땅에 그리스도의 복음이 증거되게 하옵소서. សូមឲ្យនៅលើផែនដីនេះបានធ្វើទីបន្ទាល់ដំណឹងល្អនៃព្រះគ្រីស្ទ 내가 하는 일과 나의 인생이 여기에 쓰임받게 하옵소서. ហើយសូមឲ្យជីវិតរបស់ខ្ញុំនិងកិច្ចការដែលខ្ញុំធ្វើអាចទទួលបានការប្រើប្រាស់នៅក្នុងកិច្ចការនេះដែរ 그게 하나님께서 원하시는 기도의 방향입니다. នោះហើយគឺជាអ្វីដែលជាទិសដៅនៃការអធិដ្ឋានដែលព្រះជាម្ចាស់ព្រះអង្គសប្តាហ៍ទេ 그 나머지 필요한 것은 하나님 책임지신다고 약속하셨습니다. ព្រះជាម្ចាស់ព្រះអង្គបានសន្យាហើយចំពោះអ្វីផ្សេងទៀតដែលយើងត្រូវការនោះព្រះអង្គនឹងទទួលខុសត្រូវ 지금 오늘 말씀드린 것은 우리의 기도 완전한 기도의 제목입니다. អញ្ចឹងនៅថ្ងៃនេះអ្វីដែលជាព្រះបន្ទូលបានចែកទៅកាន់អ្នករាល់គ្នានឹងគឺជាចំណងជើងនៃការអធិដ្ឋានដ៏អស្ចារ្យ 우리는 하나님 자녀의 권세를 가졌습니다. យើងរាល់គ្នាគឺយើងមានសិទ្ធិអំណាចដែលជាកូនរបស់ព្រះ 이 자녀의 권세를 다른 말로 얘기하면 빛 이 단어로 말할 수 있습니다. យើងអាចនិយាយពេលមួយទៀតអំពីសិទ្ធិអំណាចរបស់កូនព្រះជាម្ចាស់គឺជាពន្លឺ 내가 가는 곳에 흑암의 권세가 무너진다는 사실을 믿으시기 នេះ 바랍니다. សូមឲ្យយើងរាល់គ្នាមិនមានសេចក្តីជំនឿជឿថានៅទីកន្លែងដែលយើងទៅនោះអំណាចនៃសេចក្តីងឹតនឹងត្រូវតែដួលរលំចុះទៅ 이것은 예수님께서 이미 약속하신 겁니다. នោះគឺជាអ្វីដែលព្រះយេស៊ូវព្រះអង្គបានមានព្រះបន្ទូលសន្យារួចហើយ 너희는 세상의 빛이다. អ្នករាល់គ្នាគឺជាពន្លឺនៃលោកី 생명의 빛을 얻으리라. អញ្ចឹងសូមទទួលយកពន្លឺនៃជីវិតនោះ 놀라운 빛을 전하는 자다. អញ្ចឹងគឺជាអ្នកដែលប្រកាសផ្សាយអំពីពន្លឺនៃជីវិតអស្ចារ្យ 우리는 빛입니다. យើងគឺជាពន្លឺ 그래서 빛의 자녀처럼 행하라 말합니다. ដូច្នេះហើយបានជាចូលឲ្យប្រព្រឹត្តឲ្យសមជាកូននៃពន្លឺ 그리스도 예수 복음의 비밀을 가진 하나님 자녀는 주의 성령께서 가는 곳에 역사하십니다. អញ្ចឹងអស់អ្នកដែលមានដំណឹងល្អនៃព្រះគ្រីស្ទយេស៊ូវហ្នឹងនៅទីកន្លែងដែលយើងទៅហ្នឹងគឺព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះម្ចាស់នឹងប្រកាស 눈에 보이지 않는 주의 천군과 천사를 통해서 하나님이 역사하십니다. ព្រះជាម្ចាស់ព្រះអង្គធ្វើការដោយយើងមិនអាចមើលឃើញនឹងភ្នែកតាមរយៈពួកពលបរិវារនិងពលទេវតារបស់ព្រះ 20절. 누가복음 2장입니다. ព្រះគម្ពីរលូកាជំពូក 누가복음 2장 10절 11절 천사가 말합니다. 2នៅក្នុងលូកាជំពូក 2 ខ10និងខ11ពួកទេវតាគឺបាននិយាយ 무서워하지 말라. កុំឲ្យខ្លាចឡើយ 내가 온 백성에게 미칠 큰 기쁨의 좋은 소식을 전하노라. ខ្ញុំមកដើម្បីប្រាប់ដំណឹងល្អដល់អ្នករាល់គ្នាពីសេចក្តីអំណរយ៉ាងអស្ចារ្យដែលសម្រាប់បណ្ដាជនទាំងអស់គ្នា 오늘 너희를 위하여 구주가 나셨으니 곧 그리스도 주시니라. បើនៅថ្ងៃនេះមានព្រះអង្គសង្គ្រោះមួយអង្គប្រសូតមកដល់អ្នករាល់គ្នាគឺជាមានថាគឺជាព្រះអង្គមួយអង្គហ្នឹង 하나님 자녀가 가는 곳에는 주의 천군과 천사가 동원되어집니다. អញ្ចឹងនៅទីកន្លែងដែលកូនរបស់ព្រះជាម្ចាស់ទៅគឺនឹងមានការគៀងគររបស់ពួកពលតបពួកទេវតារបស់ព្រះ 하나님 나라의 일을 이루기 위해서 우리를 보호하고 지킵니다. ហើយដើម្បីគេហៅកិច្ចការនៃការដែលបំពេញកិច្ចការរបស់ព្រះជាម្ចាស់នឹងដែលព្រះអង្គការពារថែរក្សាយើង 성경에서 말씀하고 있습니다. ក្នុងព្រះគម្ពីរក៏មានចែងពីព្រះបន្ទូល 모세가 출애굽해서 이스라엘 백성들을 이끌어갑니다. លោកម៉ូសេគឺបាននាំពួកកូនចៅអ៊ីស្រាអែលដែលធ្វើដំណើរចេញអំពីទឹកដីអេស៊ីបមក 성경은 기록하고 있습니다. ក្នុងព្រះគម្ពីរមានចែង 주의 사자가 모세에 앞서서 គឺទេវតារបស់ព្រះជាម្ចាស់គឺបាននាំមុខម៉ូសេ 그리고 뒤에서 ហើយក៏នៅខាងក្រោយផង 앞으로 광야길을 가기 때문에 갈 길을 밝힙니다. អ
ចឹងដោយសារដែលថាទៅក្នុងមុខនោះគឺមានដំណើរដែលដើរលើផ្លូវទីដែលហៅស្ថានដូច្នេះហើយគឺទ្រង់បំភ្លឺផ្លូវ 뒤에서 애국 군대가 쫓아오기 때문에 쫓아오지 못하도록 어둠으로 막아버립니다. ហើយនៅខាងក្រៅដែលសារតែមានពួកពលទ័ពរបស់អេស៊ីបដេញតាមដូច្នេះហើយគឺទ្រង់បានគេហៅធ្វើឲ្យមានសេចក្តីងងឹតនឹង 저와 여러분은 하나님의 자녀입니다. ខ្ញុំនឹងអ្នកនរគ្នាយើងគឺជាកូនរបស់ព្រះជាម្ចាស់ 빛의 비밀을 가진 자입니다. យើងគឺជាអ្នកដែលមានស្ដេចកម្លាំងនៃពន្លឺ 그래서 가는 곳마다 흑암의 역사가 무너지는 것입니다. ដូច្នេះហើយបានជានៅទីកន្លែងដែលយើងទៅគឺអំណាចនៃការនៃសេចក្តីងងឹតនឹងវានឹងត្រូវដួលរំចោល 성경은 사탄 그리고 귀신의 역사를 흑암이라고 말합니다. នៅក្នុងព្រះគម្ពីរគឺមានចែងអំពីកិច្ចការរបស់អរិយសត្វនិងកិច្ចការរបស់អរិយសត្វដែលហៅថាអំណាចកិច្ចការនៃសេចក្តីងងឹតនេះ 흑암의 역사는 가정 가문의 어려운 문제와 혹은 여러 질병이나 이런 문제로 나타나고 있습니다. អញ្ចឹងកិច្ចការនៃសេចក្តីងងឹតនេះគឺបានសម្ដែងជាច្រើនដែលកើតឡើងនៅក្នុងក្រុមគ្រួសារដែលគេហៅមានដូចថាការលំបាកឬក៏សេចក្តីបញ្ហានេះដែលកើតឡើងនៅក្នុងក្រុមគ្រួសារនេះ 이 흑암의 역사가 하나님 자녀가 가는 곳에는 무너진다는 말입니다. ហើយគឺមានន័យថាអំណាចកិច្ចការនៃសេចក្តីងងឹតទាំងអស់ហ្នឹងវានឹងត្រូវតែដួលរំចោលនៅពេលដែលកូនរបស់ព្រះជាម្ចាស់បានមកទីទៅដល់ 여러분이 누구인지는 이 사탄과 이 귀신이 잘 압니다. អរិយសត្វឋាននឹងពួកអរិយសត្វទាំងអស់ហ្នឹងគឺវាដឹងច្បាស់ណាស់ថាយើងគឺជានរណា 여러분이 그리스도 예수 안에서 자녀된 확신을 가지고 있는지 그렇지 않는지도 잘 압니다. ហើយវាក៏បានដឹងយ៉ាងច្បាស់ផងដែរថាតើនៅក្នុងព្រះគ្រីស្ទយេស៊ូវយើងមានភាពប្រកបច្បាស់ដែលយើងខ្លាចជាកូនរបស់ព្រះជាម្ចាស់ដែរអត់ 이 믿음 위에 서 있으면 흑암은 여러분을 어찌할 수가 없습니다. បើមិនជាយើងឈរដោយមានភាពប្រកបច្បាស់នៅសេចក្តីជំនឿមួយហ្នឹងនោះពួកអំណាចនៃសេចក្តីងឹតទាំងអស់ហ្នឹងវាអត់មានថាវាមិនមានអំណាចអ្វីមកលើយើងបាននោះឡើយ 그런데 내가 여기에 무관심하고 알지 못하면 영적인 문제와 어려움은 여러분의 삶을 계속 힘들게 합니다. ក៏ប៉ុន្តែបើសិនយើងអត់ដឹងឬក៏យើងអត់មានចំណាប់អារម្មណ៍ចំពោះចំណុចហ្នឹងនោះមានថាកិច្ចការលំបាកឬក៏សេចក្តីគេហៅបញ្ហាខាងពលវិញ្ញាណទាំងឡាយហ្នឹងវានឹងចូលមកកាន់ជីវិតរបស់យើងនោះឯង 제가 말씀드렸죠. ខ្ញុំបាននិយាយប្រាប់ទៅកាន់អ្នករកគ្នាហើយ 시골 제가 살던 고향 시골이 있습니다. គឺមានគេហៅតំបន់គេស្រុកកំណើតរបស់ខ្ញុំដែលជាគេហៅទីកន្លែងមួយជាស្រុកខ្មែរហ្នឹង 제가 산 약간 위쪽에서 태어났습니다. គឺខ្ញុំបានកើតនៅតំបន់ដែលគេហៅជាទីតំបន់ជនបទមួយមានភ្នំនេះដែរ 그리고 3살 때쯤 밑으로 이사를 내려왔습니다. ហើយពេលខ្ញុំប្រហែលជាអាយុ13យកសេសា 3살. 3ឆ្នាំហ្នឹងគឺខ្ញុំដូចថាចុះមកដូចថាទៅនៅតំបន់មួយខាងលើទៅចុះមករៀងខាងក្រោមវិញ 그런데 그 땅을 샀던 사람이 절을 지을 수 있도록 거기를 팔았습니다. ចឹងទៅគឺមានអ្នកដែលមានថាគឺគាត់ដូចថាគឺទិញដីនេះដើម្បីធ្វើវត្តតែគឺបានលក់ដី 그래서 제가 태어난 그 집은 절에서 가장 중요한 대웅전이라고 하는데 가장 중요한 장소가 됐습니다. អញ្ចឹងទៅមានថាអាទីកន្លែងដែលខ្ញុំរស់នៅនេះគឺមានគេហៅដីមួយហ្នឹងដែលគេបានសាងសង់ដូចថាជាវត្តហ្នឹងយ៉ាងវិសេសយ៉ាងធំមែនតើនៅកន្លែងហ្នឹង 거기에 절에다 땅을 팔았던 사람은 농약을 잡수시고 농약을 드시고 자살했습니다. ហើយអ្នកដែលលក់ដីមួយអ្នកដែលលក់ដីដើម្បីវត្តហ្នឹងគឺអ្នកហ្នឹងគឺគាត់បានផឹកអាថ្នាំពុលដែលសម្រាប់ធ្វើកសិកម្មហ្នឹង 그리고 거기에 절에 집중으로 모든 일에 힘썼던 사람은 휠체어를 타고 다리에서 떨어져서 자살을 했습니다. ហើយអ្នកដែលគាត់ខិតខំប្រឹងប្រែងនៅក្នុងការដែលធ្វើការទាំងអស់ហ្នឹងដើម្បីធ្វើវត្តទាំងអស់ហ្នឹងគឺគាត់បានមានថាធ្វើអត្តឃាតសម្រាប់ខ្លួនដែរ 저희 아버지도 질병에 시달리다가 자살을 시도하셨습니다. សូម្បីតែឪពុករបស់ខ្ញុំក៏គាត់មានដូចថាបញ្ហាដែលរងទុក្ខវេទនាហើយក៏គាត់ព្យាយាមចង់សម្លាប់ខ្លួន 근데 그때는 제가 복음을 가지고 있을 때였습니다. នៅពេលនោះគឺពេលវេលាមួយដែលខ្ញុំបានមានដំណឹងល្អ 이 그리스도의 비밀을 알고 있었습니다. គឺខ្ញុំបានដឹងអំពីអាកំបាំងនៃព្រះគ្រីស្ទ 그래서 아버지는 돌아가시지 않고 그리스도 복음의 비밀을 받고 하나님 자녀로 그러고 살다 នៅ 돌아가셨습니다. ពេលនោះហើយពុករបស់ខ្ញុំគឺគាត់មិនបានចែកឋានទេហើយគឺគាត់មុននឹងចែកឋានទៅគឺគាត់បានទទួលដំណឹងល្អនៃព្រះគ្រីស្ទ 여러분이 이 절이나 혹은
집에서 신전을 모셔놓고 하는 이런 행위들이 얼마나 악한 영의 역사를 부르는지를 아셔야 됩니다. អ្នកនរគ្នាត្រូវតែដឹងថាតាវេគឺជាកិច្ចការដ៏កខ្វក់អាក្រក់ប៉ុណ្ណាចំពោះការដែលថាសាំសងដែលថាវិមានឬក៏ទីកន្លែងសម្រាប់គ្រប់បជារបស់ពួកអរិយណា 저와 여러분들은 그러한 우상 숭배 귀신 섬기는 역사 속에서 살아왔습니다. គឺមានថាខ្ញុំក៏ដូចជាអ្នកនរគ្នាផងដែរយើងរស់នៅក្នុងបរិយាមានថាបរិយាកាសមួយដែលគោរពរូបសំណាកព្រះខ្លាំងខ្លាយគោរពបរិយាស័យហ្នឹង 그렇기 때문에 더욱 이 권세의 비밀을 확신하셔야 합니다. ដូច្នេះហើយគឺយើងត្រូវតែមានភាពដ៏ប្រកបច្បាស់ថែមទៀតអំពីអំណាចជាស្ដាន 이거 대강 알고 나는 그냥 돈 벌래 이런 생각으로 사신다면 절대로 이 영향력에서 못 빠져나오는 겁니다. អញ្ចឹងមានថាបើសិនជាយើងថាខ្ញុំគ្រាន់តែដឹងលំក៏បានដែរហើយខ្ញុំត្រូវរលុយរកការអញ្ចឹងនោះយើងនឹងមិនអាចរួចចេញអំពីគេហៅអាចចំណុចមួយនឹងដែលយើងបានជាប់នៅនឹងបានទេ 캄보디아라고 하는 이 나라는 하나님이 그리스도 복음으로 축복하십니다. អញ្ចឹងគឺព្រះជាម្ចាស់ព្រះអង្គបានប្រទានព្រះពរមកកាន់ទឹកដីនៃប្រទេសកម្ពុជា 그리스도 복음 가진 여러분의 경제와 미래를 이 빛의 자녀의 축복으로 축복하십니다. គឺព្រះជាម្ចាស់ព្រះអង្គប្រទានព្រះពរខាងហិរញ្ញវត្ថុមកកាន់ឲ្យយើងរាល់គ្នាដែលមានដំណឹងល្អ 그러나 이 영적 사실을 바르게 아는 사람을 쓰시는 겁니다. ប៉ុន្តែគឺព្រះជាម្ចាស់ព្រះអង្គនឹងប្រើប្រាស់ទៅកាន់អស់អ្នកទាំងឡាយណាដែលស្គាល់អំពីការពិតប្រាកដនឹងមាន 예수님께서 지금 말씀하신 이 내용은 70인 제자들에게 하신 말씀입니다. ហើយបើជាខ្លឹមសារនៃព្រះបន្ទូលដែលព្រះយេស៊ូវមានបន្ទូលនេះគឺទ្រង់បានមានបន្ទូលទៅកាន់អស់ពួកអ្នក70ហ្នឹង 목사들에게 한 말이 아니라는 말입니다. គឺជាពេលដែលមានថាគឺមិនមែនទ្រង់មានព្រះបន្ទូលមកកាន់ពួកបង្រៀនឡើយ 모든 평신도들에게 하신 말씀입니다. គឺជាព្រះបន្ទូលមួយដែលមានបន្ទូលទៅកាន់អស់ពួកអ្នកដែលមកក្រុមជំនុំនេះ 우리에게 뱀과 정갈을 밟으며 원수의 모든 능력을 제어할 수 있는 권세가 있음을 확신하시기 ដូ 바랍니다. ច្នេះខ្ញុំសង្ឃឹមថាអ្នករាល់គ្នានឹងមានភាពដ៏ប្រកបច្បាស់ថាយើងមានអំណាចនៅក្នុងការដែលចង់ទាំងពួកទាំងខ្លាំងរៃនឹងអំណាចរបស់ពួកក្នុងសត្រូវ 이 사실을 내가 바르게 알고 믿을 때 모든 흑암의 역사는 무너지는 겁니다. នៅពេលដែលយើងស្គាល់ហើយយើងជឿនៅការពិតមួយនេះនោះអំណាចនៃសេចក្តីងងឹតនឹងត្រូវតែដួលរលំចិត្តទៅ 기도하겠습니다. សូមអធិដ្ឋាន 하나님 감사합니다. អរគុណព្រះជាម្ចាស់ 그리스도의 권세를 사실적으로 누리는 삶을 살게 하여 주옵소서. មកយើងខ្ញុំអាចរស់នៅក្នុងជីវិតដែលរីករាយយ៉ាងប្រកបជាស្ដែងជាមួយនឹងអំណាចជាស្ដែងនៃព្រះគ្រីស្ទ 하나님 나라의 축복과 그 능력을 모든 현장에서 체험케 하여 주옵소서. សូមឲ្យនៅគ្រប់ទីកន្លែងជាស្ដែងទាំងអស់យើងខ្ញុំអាចទទួលបានបទពិសោធន៍ជាមួយនឹងព្រះជាស្ដែងនិងអំណាចនៃនគរឋានសួគ៌របស់ព្រះ 날마다의 삶을 하나님 자녀의 권세로 살아가게 하여 주옵소서. ជារៀងរាល់ថ្ងៃសូមឲ្យយើងខ្ញុំអាចរស់នៅតាមរយៈសិទ្ធិអំណាចដែលជាគោលរបស់ព្រះជាម្ចាស់ 예수 그리스도 이름으로 기도하옵나이다. ថានៅក្នុងព្រះយេស៊ូវគ្រីស្ទ 아멘.